นี่คือจีสกรรมเพียบการผลับโดกนจรยนต์ Ford Everest นำปีปอนมาเพยบาทบาทสมกรุบจริบสู้พวกไม้บางปอนต้องออกเนี่ยบาทบัสันชีพวกไม้บางปอนจองบานกันเจาะรถยนต์ได้เมียนกลเพียบละอ้อหนึ่งเจียงได้เมียนจำเนียนบาทล้อในกันเจาะรถยนต์ได้ก็เมียนจำเนียนยังบาทไปสาวอยู่นำคางผลับโดสมคอมพลีทคางโกซอสอกเมียนบาทคางเจียงขยุ้มก็มีลูกกันเจาะรถยนต์กรุบมากบสรีให้ก็มีสภากรรมแต่ผลับโดกันเจาะรถยนต์จุนพวกไม้บางปอนดอตีตังพองได้บาทហើយបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចជាកញ្ចក់រថយន្តជ្រាបទឹកចង្កោះបាត់បដូរសុំឬក៏មានចម្ងល់អ្វីផ្សេងទៀតដែលតាក់ទងជាមួយនឹងកញ្ចក់រថយន្តពុកម៉ែបងប្អូនអាចឆាតចូល page សួរព័ត៌មានផ្ទាល់ក៏បានឬក៏ពុកម៉ែបងប្អូនអាច call តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើ banner ផ្ទាល់នឹងក៏បានខ្ញុំម្ចាស់ហាងដែលមានជំនាញនិងបទពិសោធន៍យូរឆ្នាំខាងកញ្ចក់រថយន្តខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនច្បាស់តែម្ដងបាទហើយបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចជាកញ្ចក់រថយន្តបែកប្រេះស្រាំចង្អុតខាងខ្ញុំក៏មានជាងជំនាញច្បាស់លាស់ខាងអ៊ុតកញ្ចក់រថយន្តនឹងផងដែរណាពុកម៉ែបងប្អូនបាទឥឡូវនេះការផ្លាស់ប្ដូរកញ្ចក់រថយន្ត Ford Everest ឆ្នាំ2020នេះគឺបានរួចរាល់បាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះចុងក្រោយសូមអរគុណគ្រប់ជ្រាបលាបាយបាយ